ជម្រាបសួរទស្សនិកជនជាទីគោរពកម្មវិធីផ្សាយព័ត៌មានថ្មីពីគរជបសូមស្វាគមន៍សូមជម្រាបជូនថានាព្រឹកថ្ងៃទី 26ខែធ្នូឆ្នាំ2020ក្រុមប្រឹក្សាធម្មនុញ្ញបានបើកសវនាការជំនុំជម្រះលើសំណុំរឿងចំនួន 28ប្រាំបីដែលជាសំណុំរឿងរបស់សមាជិកនិងភ្នាក់ងារគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលបានប្តឹងតវ៉ានិងសេចក្តីសម្រេចរបស់គរជបពាក់ព័ន្ធនឹងបញ្ជីបោះឆ្នោតដំបូង សូមតាមដានព័ត៌មានពុស្តាកាលពីព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2020វេលាម៉ោង8:30នាទីនៅអគារសវិមានរដ្ឋចំការមនក្រុមប្រឹក្សាធម្មនុញ្ញបានបើកសវនាការជំនុំជម្រះជាសាធារណៈលើសំណុំរឿងចំនួន 28/28របស់សមាជិកនិងភ្នាក់ងារគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលបានប្តឹងតវ៉ានិងសេចក្តីសម្រេចរបស់កជបពាក់ព័ន្ធទៅនឹងបញ្ជីបោះឆ្នោតដំបូងសាវនាការជំនុំជម្រះលើសំណុំរឿងទាំងនេះប្រព្រឹត្តទៅក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់ឯកឧត្តមកតេនីតិកោសលបណ្ឌិតអឹមឈុនលឹមប្រធានក្រុមប្រឹក្សាធម្មនុញ្ញនិងជាប្រធានក្រុមប្រឹក្សាជំនុំជម្រះ នឹងមានការអញ្ជើញចូលរួមពីតំណាងកជបដឹកនាំដោយអាយដមសំសូរីដាអគ្គលេខាធិការរងកជបនិងមន្ត្រីថ្នាក់ដឹកនាំអគ្គលេខាធិការដ្ឋានបីរូបទៀតដើម្បីការពារសារណាលើសេចក្តីសម្រេចរបស់កជបតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រុមប្រឹក្សាធម្មនុញ្ញបានឲ្យដឹងថាអង្គសាវនាការនេះមានការចូលរួមពីសំណាក់អ្នកប្តឹងចំនួន12រូបតំណាងឲ្យគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យ ព្រមទាំងមានការចូលរួមពីសាធារណជនផងដែរពាក់ព័ន្ធនឹងសំណុំរឿងចំនួន28នេះក្រុមប្រឹក្សាជំនុំជម្រះនៃក្រុមប្រឹក្សាធម្មនុញ្ញបានសម្រេចដូចខាងក្រោមទទួលពីបណ្ដឹងទាំង28សំណុំរឿងនេះទុកជាត្រឹមត្រូវតាមទម្រង់ច្បាប់ប៉ុន្តែបដិសេធចោលដោយខុសនឹងគតិច្បាប់ដំណកសេចក្តីសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទុកជាបានការពេញទាំងមូលសេចក្តីសម្រេចនេះជាសេចក្តីសម្រេចស្ថាពរបិទផ្លូវតវ៉ា ហើយមានអនុភាពអនុវត្តទៅលើអំណាចទាំងអស់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនិងត្រូវចុះផ្សាយក្នុងរាជកិច្ចខ្លឹមសារទាំងស្រុងនៃសេចក្តីសម្រេចនឹងមានការផ្សាយនៅក្នុងគេហទំព័រ www.ccc.go.kh ទស្សនិកជនជាទីគោរពកម្មវិធីផ្សាយព័ត៌មានថ្មីពីគរជបក៏បានឈានមកដល់ទីបញ្ចប់ ខណៈពេលនេះនាងខ្ញុំរួមនឹងក្រុមការងារផ្សាយសូមអរគុណសូមជម្រាបលា